បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទដែលតែនិយមតាមដានបាទរាល់ការ live review សុខសាយលូឡានពីឆ្នាំខ្មែរក្រឹម007ទីលូឡានបាទថ្ងៃនេះខ្ញុំនឹងលើកយកប្រភេទឡានបាទ Toyota បាទ Proof បាទឆ្នាំ08ពុកម៉ែបងប្អូនបាទ full option ពុកម៉ែបងប្អូនបាទហើយកញ្ចក់ក្តោបបាទហ្នឹងហើយកញ្ចក់ក្តោបបាទមានតែមួយទេពុកម៉ែបងប្អូនបាទយូរយូរជួបម្ដងបាទស្អាតមែនតើបាទថ្មីបាទម្ចាស់ដើមបាទស្លាកលេខភ្នំពេញបាទ 23N បាទ 08809893 ឈួរកូតបាទស្លាកលេខបាទជាន់វែងបាទធានាជូនពុកម៉ែបងប្អូនបាទម្ចាស់ដើមហើយថ្មីណាស់ពុកម៉ែបងប្អូនបាទឡាននេះបាទស្អាតតែម្ដងបាទអត់ពុកអត់ច្រេះអត់បុកអត់ប៉ះបាទធានាជូនបាទហើយទាំងកោតទាំងកៅកែងឆ្វេងស្ដាំកាយ៉ៅ UV ពុកម៉ែបងប្អូនបាទតាក្នុងស្អាតបាទភ្លឹងបាទតម្លៃក្រោមទីផ្សារតម្លៃអាចចរចាបានទៀតពុកម៉ែបងប្អូនតម្លៃធូរមែនតើបាទ08 full បាទហ្នឹងហើយឥឡូវពុកម៉ែបងប្អូនមើលពីសម្រស់វាមកជុំជាមួយខ្ញុំបាទដូចតទៅបាទហ្នឹងហើយខ្ញុំនឹងបើកបាទក្លឹបកលៀតបាទគូតក្រោយសាច់ដាច់បាទក្រោមអីឲ្យពុកម៉ែបងប្អូនមើលបាទទាំងអស់មកជុំបាទអត់លាក់លៀមទេហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់នឹងចុច like បាទនឹងចុច share subscribe បាទពុកម៉ែបងប្អូនមកជួយចុចម្នាក់មួយឲ្យ channel ខ្ញុំបាទមួយបាទដើម្បីបានតាមដានរាល់ការ live របស់ខ្ញុំបាទ2ឡានមកទឹកស្រុកខ្មែរឡានកតាពុនបាទភេទឡានស្អាតសនំមូលមូលបាទឯកសារគ្រប់ម្ចាស់ដើមបាទឲ្យពុកម៉ែបងប្អូនមើលបាទបាទស៊ីសាំងតិចបាទប្រភេទឡានបាទព្រោះពុកម៉ែបងប្អូនបាទឲ្យតម្លៃធូរពណ៌សបាទស៊ីនបាទចង់មកជុំបាទទឹកឆ្នាំបាទហើយកង់អីគឺកាឡាបាទនៅបាទ 70-80% ពុកម៉ែបងប្អូនបាទតាដៃជើងខាងក្នុងបាទភ្លឹងស្អាតមែនតើបាទឡានគាត់បាទប្រើថែពុកម៉ែបងប្អូនបាទម្ចាស់បាទកោតកៅកែងកៃស្បែកបាទអត់លហើយឆ្លុះឆ្លេបាក់បែកបាទនឹងឲ្យតវោលើបាទមកអែមកស្អាតតែម្ដងបាទប្រភេទ full option បាទ JBL ពុកម៉ែបងប្អូនបាទ full option បាទបន្តចុចបាទ6បាទសងខាងបាទបាទកោតកែងបាទដៃជើងឆ្វេងស្ដាំកាយៅបាទតាបលោពុកម៉ែបងប្អូនបាទទស្សនាមើលអត់មានកន្លែងប្រេះបាក់បែកបាទស្រាមអីទេបាទថ្មីពុកម៉ែបងប្អូនបាទមើលតាមការ live របស់ខ្ញុំបាទដល់ដូចតែមកមើលផ្ទាល់ដែរទេបាទខុសត្រូវគ្នាតិចតួចបាទបន្តែខ្ញុំធានាជូនបាឡាននេះបាទមកអែមបាទមកឆ្ងាញ់តែម្ចាស់ដើមគាត់បាទប្រើថែមតែនបាទនេះបាទក្រោមបាទអត់មានពុកបាទអត់មានប៉ះអត់មានពីបាទហើយប្រភេទឡាននេះគឺចកក្តោបបាទក្តោបដូច Toyota Vit បាទ Toyota Beta ដែរបងប្អូនបាទហ្នឹងហើយប្រើ Smart Key កញ្ចក់ក្តោបបាទ Vit 08បាទអធិស្ឋានបាទព្រោះ08បាទបាទគុជចគៀងបាទប៉ាណាមុខបាទអែមកង់បាទដៃជើងឆ្វេងស្ដាំប្រាតាបឡូបាទកោតកៅកែងកាយវាអីគឺនៅសំណុំបាទម៉ាស៊ីនតែម្ដងបាទចង់បានបាទ Toyota ព្រោះតម្លៃធូរបាទឡានស្អាតបាទឯកសារមានគ្រប់ម្ចាស់ដើមពួកបងប្អូនមកមើលបានមកគ្រឿងនេះបាទបាទទាំងដៃទាំងជើងឆ្វេងស្ដាំបានថតឲ្យមើលមួយមួយបាទមានកន្លែងស្ទើរមានកន្លែងបាក់បែកប្រសនាមទេបាទតម្លៃខ្ញុំដាក់នៅខាងក្រោមចំណងជើងបាទតម្លៃធូរក្រោមទីផ្សារតម្លៃចរចាបានទៀតបាទអាចមកបាទជន់សាក់មកជុំពីជុំតម្លើងប៉ុងហែកដៃហែកជើងមើលបានបាទហ្នឹងហើយ
Toyota បាទ Proof 08 Full Option បាទសាច់ដាយស្អាតបាទខ្ចីបាទអត់ពុកបាទសិនអែមទឹកឆ្នាំស៊ីនច្រើនបាទចាស់ដើមបាទទស្សនាបាទប្លុកម៉ាស៊ីនធ្នឹមបាទកលបូមកញ្ញៅជ្រុយបាទលេខកូតបាទហ្នឹងឯងជាសនំរបស់វាបាទសនំស្អាតបាទស៊ីនមែនតើបាទតាំងប្រឡងខ្ចៅបាទម៉ាស៊ីនអត់មានហុយបាទអត់មានញាក់មានញ័របាទប្រឆេះមកបាទស្ងាត់ជ្រាបតែម្ដងបាទបងប្អូនបងប្អូនអែមមែនតើបាទបងប្អូនបងប្អូនអាចមកមើលហើយបាទជាវយកទៅប្រើប្រាស់បានបាទប្រភេទឡានសំណុំបាទមូលម្ចាស់ដើមបាទ08បាទ full option ថ្ងៃទាំងដៃជើងតវោលើបាទបងប្អូនមកមើលបានបាទកញ្ចក់ស៊ុំអីមកបងប្អូនបាទស៊ីនស៊ីនមកវាបាទកោតកៅលេខតួបាទហ្នឹងហើយ UV ការពារកម្ដៅថ្ងៃរួចនិយាយទៅផែនឡានស្អាតតែម្ដងបងប្អូនបាទហ្នឹងហើយចង់បានប្រភេទបាទបាទ proof ក៏បានបងប្អូនចង់បានប្រភេទ width ក៏បាន beta ក៏បានបាទមកដល់ទីតាំងក្រាស់ខ្ញុំបានមកបាទមុននឹងតិចមិញខ្ញុំ live បាទប្រភេទបាទ Toyota width បាទស្លាកលេខបាទឲ្យបងប្អូនមើលមកគ្រឿងបាទឥឡូវខ្ញុំ live បាទប្រភេទ proof បាទហើយនឹងបាទយកឡានបាទស្អាតស្អាតបាទថ្មីថ្មីបាទយកមកធ្វើការ live បងប្អូនមើលមកបាទម្ដងមកគ្រឿងម្ដងគ្រឿងឲ្យបងប្អូនមើលបាទលំអិតបាទងាយស្រួលនឹងបងប្អូនយកទៅបាទជីបាទហើយធានាជូនបាទឡាននេះបាទអត់យកទៅបាទធ្វើរៀបចំអីទេបាទគឺយកទៅចាក់តសាំងជីតែម្ដងបាទផែនឡានស្អាតសំណុំស៊ីនឯកសារគ្រប់បាទហើយជាចុងក្រោយបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែនិយមតាមដានរកការ live បាទ review subscribe លក់ឡានពី channel ខ្ញុំបាទក្រឹម007បាទទិញលក់ឡានតម្លៃទាបក្រឹមទីផ្សារបាទទាំងអស់គ្នាបាទសូមអរគុណហើយនឹងសូមជម្រាបលាបាទសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណ